I want to be the greatest. Everybody on the face shit. I look around and feel like everybody is the fakest. I make this. សូមជម្រាបសួរប្រិយមិត្តខ្ញុំសុគន្ធបាទហើយខ្ញុំ fan តោត្រីមនឹងតាំងពីណាពីណីមកឥឡូវឆ្នាំ2023ចង្កៀងឆ្នាំនេះគឺ LED ដំមីក៏ LED ដូចមានភាពតាក់ទាញជាងមុនណាហើយអាប្រព័ន្ធបូមមុខនេះថ្មីដែរវាធំជាងមុនដល់អញ្ចឹងទៅវាជួយបង្កើនតុល្យភាពឲ្យយើងជិះទៅស្រួលក្នុងពេលយើងបើកបរដឹកធ្ងន់ដឹកអីស្រួលចាប់ប្រាំងអីហើយមួយទៀតនេះរឿងកង់តัวយើងមើលឃើញរចនាថ្មីទាំងស្រុងតែម្ដងមានពណ៌មាសព័ទ្ធជុំវិញកង់តัวមើលមកថ្លៃថ្នូរអត្តសញ្ញាណក៏ថ្មីសោដូចនៅដដែលទេហើយយើងមើលទៅម៉ាស៊ីនវិញពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនហ្នឹងគឺឃើញថាគេធ្វើរចនាថ្មីទាំងស្រុងដែរម៉ាស៊ីនបាទដល់អញ្ចឹងទៅមានភាពតាក់ទាញខ្លាំងពូឆ្នាំកន្លងមកអត់សូវខុសគ្នាទេរឿងម៉ាស៊ីនហើយឆ្នាំនេះឃើញឯងរូបភាពវាថ្មីទាំងស្រុងចឹងឃើញថាស្អាតខ្ញុំឃើញថាស្អាតមកផ្ទះខ្ញុំហើយតែមតែមក៏ថ្មីឆ្នាំណាក៏ថ្មីដែរអត់មានអីប្លែកទេណាហើយតែមនេះវាស្អាតមួយយ៉ាងរបស់វាដែរមានប្រទេសមាសឆ្អិនឆៅរំលេចដោយផ្ទៃចំណិតពេជ្រផងបូមក្រោយដូចមុនมันមានអីប្លែកទេហើយយើងមើលមកពាក់ព័ន្ធជាមួយនឹងកែបអីក៏មិនសូវជាខុសគ្នាអីច្រើនដែរទេដូចតមុនអញ្ចឹងណាហើយមានបន្ទនីមានអីអញ្ចឹងទៅដូចតមុនអញ្ចឹងដែរទេបាទអ្វីដែលថ្មីដែរនោះគឺយើងមើលទៅឃើញមានចង្កៀងក្រោយអាចង្កៀងក្រោយហ្នឹងឃើញថាគេរចនារូបថ្មីដែររូបរាងថ្មីតាក់ទាញហើយភ្លឺច្បាស់ជាងមុនសិមាំងក្របសិមាំងអីក៏ថ្មីដែរហ្នឹងហើយហើយម៉ាស៊ីន4លេខដូចមុនអញ្ចឹងបាទហើយតម្ងន់ម៉ូតូហ្នឹង98គីឡូហើយប្រព័ន្ធមឆេះវានឹងគឺប្រើ Demerer ឬក៏ធាក់ដោយជើងដូចតមុនអញ្ចឹងប៉ុន្តែអ្វីដែលថ្មីត្រង់ឲ្យចុចភ្លាមឆេះភ្លាមបាទចំណុចតាក់ទាញកន្លែងហ្នឹងលឿនតាន់ចិត្តប្រាំងមុខប្រាំងក្រោយអីហ្នឹងគឺដូចតមុនអញ្ចឹងប្រើស្បែកតែជារួមជាម៉ូតូតែម្ដងគឺឃើញតែប្លែកច្រើនបាទឃើញតែស្អាតពួកតែ to make you sit listen to what they give don't ask questions shut your lid ហើយម៉ូតូហ្នឹងមាន3ពណ៌មានពណ៌ខ្មៅពណ៌សនិងពណ៌ក្រហម feel like my brain is overloaded man i'm losing it don't let them tell you what to do man they don't know shit